បង្គាត្រាំទឹកស៊ីអ៊ីវគឺឃើញមានគេធ្វើរៀងច្រើនដែរចោះបង្គាត្រាំជាមួយនឹងទឹកត្រីវិញបងប្អូនសាកធ្វើញ៉ាំហើយឬនៅបើសិនជានៅទេអាចសាកធ្វើញ៉ាំបានណាដោយសារតែសាច់បង្គានេះពេលដែលយើងត្រាំគ្រប់ម៉ោងហើយយកមកញ៉ាំទៅគឺមានជាតិឆ្ងាញ់មែនទែនហើយជាពិសេសយើងផ្ទាប់ជាមួយនឹងកូនស្ពៃបូកូទុយទុយអញ្ចឹងទៀតទៅគឺត្រូវគ្នាណាស់ហើយចំពោះបង្គាឆៅអញ្ចឹងអញ្ចឹងបងប្អូនកុំចោលជាមួយនឹងខ្ទឹមបំពងណាដោយសារតែខ្ទឹមបំពងហ្នឹងពេលដែលយើងដាក់ពីលើសាច់បង្គាហើយថែមជាមួយនឹងក្រូចឆ្មាបន្តិចបន្តួចអញ្ចឹងទៀតណាគឺធ្វើឲ្យសាច់បង្គារបស់យើងកាន់តែមានជាតិឈ្ងុយចាចំពោះការធ្វើរបស់ខ្ញុំនេះគឺអត់មានអីពិបាកទេគឺបែបងាយងាយមែនទែនចំពោះការបុកទឹកត្រីកោះកុងខ្ញុំគិតថាបងប្អូនប្រកាសជាចេះបុកដោយសារតែក្នុងវីដេអូនេះគឺខ្ញុំអត់ចង់ធ្វើឲ្យវែងពេកទេអញ្ចឹងហើយខ្ញុំកាត់កន្លែងបុកទឹកត្រីកោះកុងហ្នឹងចេញបន្តិចសិនញ៉ាំជាប្រភេទរបស់ឆៅឆៅអញ្ចឹងក៏យើងត្រូវរើសបង្គាដែរគឺយើងប្រើជាសាច់បង្គាណាដែលនៅស្រស់ល្អទៅធ្វើញ៉ាំឆ្ងាញ់ចំពោះសាច់បង្គានេះគឺយើងចង់ធ្វើឲ្យវាបាត់ជាតិឆ្អាបបានល្អគឺយើងត្រូវតែដាក់ត្រាំទឹកកកជាមួយនឹងសូដាបងប្អូនចំពោះសូដានេះបងប្អូនប្រើជាប្រភេទកំប៉ុងក៏បានឬក៏ជាដបក៏បានដូចគ្នាដែរចំពោះការត្រាំទឹកសូដានេះគឺខ្ញុំត្រាំចោលខ្ទង់ប្រហែលជា15នាទីដើម្បីឲ្យសាច់បង្គានឹងបានស្រួយផងហើយជាពិសេសពេលដែលយើងញ៉ាំទៅកាត់ក្លិនឆ្អាបនឹងបាន100%ហ្មងចាចំពោះការកូរស្ករនេះគឺយើងកូរវាឲ្យរលាយបន្តិចសិនចាំយើងថែមជាមួយស្ករសនឹងចំនួន2ស្លាបព្រាបាយទៀតណាស្ករត្នោតខ្ញុំប្រើចំនួន1ស្លាបព្រាបាយកន្លះស្ករស2ស្លាបព្រាបាយប៊ីចេង1ចុងស្លាបព្រាកាហ្វេអំបិល1ស្លាបព្រាកាហ្វេពេលដែលយើងកូរគ្រឿងទាំងអស់នេះឲ្យក្លាយជាល្បាយតែមួយហើយគឺខ្ញុំចាប់ផ្ដើមថែមជាមួយនឹងទឹកធម្មតានឹងចូលកន្លះកូនចានចង្កឹះទៀតណាបងប្អូនចំពោះការបន្ថែមទឹកបែបនេះក៏ធ្វើឲ្យគ្រឿងផ្សំដែលយើងដាក់លីមិញហ្នឹងឲ្យវាចូលជាតិគ្នាបានសព្វល្អណាចាបន្ទាប់ពីយើងកូរទឹកគ្រឿងផ្សំនេះបានមើលថាបានសព្វគ្រប់គ្រឿងហើយគឺយើងទុកវាឲ្យត្រជាក់សិនអញ្ចឹងយើងសល់ពេលងាកមកកិនជាមួយខ្ទឹមហើយនិងម្ទេសខ្ទឹមនិងម្ទេសនៅពេលដែលយើងដាក់កិនណាថែមទឹកមកបន្តិចដើម្បីកិនទៅវាឆាប់នឹងម៉ត់ល្អម្ទេសដែរនេះគឺយើងកិនឲ្យម៉ត់រីឯម្ទេសអាចសត្វដែលខ្ញុំដាក់នៅចុងក្រោយគេនេះគឺយើងកិនអត់ឲ្យម៉ត់ទេដាក់ត្រឹមតែមួយត្រុលអីគឺយើងបិទបានហើយបងប្អូនដោយសារតែចង់ឲ្យវានៅក្របក្របណានៅពេលដែលយើងលាយបែបនឹងនៅក្របក្របអញ្ចឹងទៅគឺឃើញស្អាតចំពោះខ្ទឹមក្រហមវិញបងប្អូនចង់ដាក់តិចឬច្រើនតាមចំណង់ចំណូលចិត្តតែសម្រាប់ខ្ញុំចង់ប្រាប់បងប្អូនថាប្រើខ្ទឹមក្រហមនឹងឲ្យច្រើនទៅដោយសារតែខ្ទឹមក្រហមនេះក៏វាជួយបង្កើនក្លិនឈ្ងុយដែរនៅក្នុងការលាយទឹកត្រីហ៎បងប្អូនចំពោះរសជាតិការលាយទឹកត្រីនេះគឺយើងលាយអត់ឲ្យប្រៃទេណាយករសជាតិនឹងបែបនឹងស្រាលទេក៏ប៉ុន្តែយករសជាតិនឹងបែបនឹងផ្អែមបន្តិចទឹកត្រីគឺខ្ញុំប្រើចំនួន3ស្លាបព្រាបាយពេញពេញអំបិលនឹងមួយចុងស្លាបព្រាកាហ្វេបន្តិចរួចហើយគឺក្រូចឆ្មាគឺខ្ញុំអត់ដាក់ច្រើនទេដោយសារតែសាច់តាគានេះកាលណាយើងលាយទឹកត្រីនេះទៅជាជូរវាទៅតែធ្វើឲ្យសាច់តាគានឹងវាឆាប់នឹងឆ្អិនអញ្ចឹងហើយខ្ញុំប្រើក្រូចឆ្មានឹងត្រឹមតែ2ចំណិតទេណាបងប្អូនសាច់បង្គានៅពេលដែលត្រាំគ្រប់15នាទីគឺចេញមកសាច់ឡើងរឹងហើយស្រួយទៀតអញ្ចឹងហើយចំពោះការត្រាំជាមួយនឹងទឹកសូដាគឺធ្វើឲ្យសាច់បង្គារបស់យើងញ៉ាំទៅផ្អែមចាពេលដែលត្រាំជាមួយនឹងទឹកសូដាហើយបងប្អូនមិនបាច់ចាំយកទៅលាងទឹកធម្មតាអីនៅខាងក្រៅទៀតទេគឺយើងចាប់វាមកដាក់តម្រៀបនៅក្នុងចានអញ្ចឹងមកបន្ទាប់ពីយើងតម្រៀបសាច់បង្គានៅក្នុងចានរួចហើយបងប្អូនចាប់ផ្ដើមចាក់ជាមួយនឹងទឹកត្រីដែលយើងលាយមិញហ្នឹងណាចាក់ចូលទាំងអស់មកតាមបរិមាណដែលបងប្អូនមានតិចឬច្រើនអាចលៃមកតាមហ្នឹងណាចំពោះការត្រាំសាច់បង្គាជាមួយនឹងទឹកត្រីហ្នឹងគឺយើងប្រើពេលវេលាកាន់តែយូរក៏ធ្វើឲ្យសាច់បង្គានឹងកាន់តែចូលជាតិឆ្ងាញ់រយៈពេលនៃការត្រាំណាចន្លោះពី8ម៉ោងទៅ1យប់តែសម្រាប់ខ្ញុំដោយសារតាលីហើយគឺក្លិនឈ្ងុយពេកអញ្ចឹងហើយខ្ញុំប្រើពេលវេលាត្រឹមតែ6ម៉ោងអីទេគឺខ្ញុំដកយកមកញ៉ាំឲ្យបងប្អូនដោយសារតែទប់ចិត្តអត់បានណោះពីព្រោះថាពេលដែលលីហ្នឹងឈ្ងុយចេញពីទឹកគ្រឿងផ្សំផងហើយជាពិសេសគឺសាច់បង្គានេះពេលដែលត្រាំគ្រប់រយៈពេល6ម៉ោងដកចេញយកមកញ៉ាំហ្នឹងគឺឆ្ងាញ់ដូចគ្នាបងប្អូនគឺវាចូលជាតិគ្នាបានល្អមែនទែនសាច់បង្គាក៏ឆ្ងាញ់រីឯត្រីជាមួយនឹងទឹកគ្រឿងផ្សំយើងលាយទៀតតានិយាយវាថាដាក់មួយម៉ាត់មួយម៉ាត់ទៅគឺជាតិមែនទែនសាច់បង្គាបងប្អូនអាចមើលបានណាគឺសាច់ឡើងល្អមែនទែនគឺវាចូលជាតិជាមួយនឹងទឹកគ្រឿងផ្សំហ្នឹងហ្មងណាបើនិយាយពីរឿងបន្លែវិញឲ្យតែថាយើងញ៉ាំជាប្រភេទរបស់ឆៅមិនថាសាច់បង្គាឬក៏ត្រីសាម៉ុនអីទេឲ្យតែយើងញ៉ាំជាប្រភេទរបស់អញ្ចឹងអញ្ចឹងណាបន្លែត្រូវជាងគេនោះមានជាមួយនឹងកូនស្ពៃបកត្រួយកធំថេតសក់ខ្ចីហើយជាពិសេសបងប្អូនជាមួយនឹងក្តាប់ម្រះឬក៏ផ្លែម្រះខ្ចីខ្ចីអីទៀតណាគឺដាក់បន្លែអស់ហ្នឹងមកគឺញ៉ាំឆ្ងាញ់ណាស់បងប្អូនហើយជាពិសេសពេលដែលយើងញ៉ាំហ្នឹងចាំបាច់ជាមួយនឹងក្រូចឆ្មាពីលើបន្តិចដូចខ្ញុំចេះមករួចហើយចាំយើងថែមជាមួយនឹងខ្ទឹមបំពងដាក់ពីលើដើម្បីបង្កើនក្លិនឈ្ងុយបងប្អូនបន្ទាប់យើងដាក់ខ្ទឹមបំពងហើយស្រោចជាមួយនឹងទឹកត្រីបុកកោះកុងទៀតណាគឺញ៉ាំទៅបងប្អូនអើយដាក់ទៅដឹងតែជាតិហ្មងអញ្ចឹងហើយសម្រាប់ការធ្វើមេមុខនេះគឺបែបងាយងាយរីឯរសជាតិទទួលចេញមកហ្នឹងគឺមិនឲ្យខកបំណងទេចាសម្រាប់ការបង្ហាញវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានការបង្ហាញតែប៉ុណ្្នឹងទេបើសិនជាបងប្អូនចាប់អារម្មណ៍ចូលចិត្តញ៉ាំអីណាកុំភ្លេចសាកធ្វើញ៉ាំផងណាថ្ងៃស្អែកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងការបង្ហាញមុខម្ហូបវិញម្ដងអរគុណ។